បាទជម្រាបសួរប្រិយមិត្តសិស្សានុសិស្សទាំងអស់ដែលបានតាមដាននៅវីដេអូរបស់ខ្ញុំវគ្គ1ដែលបង្រៀនពី Marketing ថ្ងៃនេះខ្ញុំបាទចន្ទោះមានជាតិយុសបានចេញវីដេអូមេរៀន Marketing វគ្គ2បន្តទៀតហើយចំណុចទី2